ឡូវគឺស្ទះនៅឆ្នេរសមុទ្រយានយំហើយដោយសារផ្លូវច្រករ៉មិតសមុទ្រហ្នឹងគឺប្រជាពលរដ្ឋថៃគាត់មកលេងចាក់ទឹកបនចូលឆ្នាំថ្មីប្រពៃនេះថៃណានៅស្រុកថៃនៅខេត្តឈុនបុរីI'm gonna connect.